ព្រះពញាចន្ទរាជាជាព្រះរាជបុត្រទី2របស់ព្រះបាទធម្មរាជាក្នុងពេលដែលស្ដេចកនក្រោកបះបោវាដណ្ដើមរាជពីព្រះបាទស្រីសុគន្ធបុត្រដោយបោកប្រាស់អ្នកស្រុកថាខ្លួនស្ដេចកនបានទទួលបញ្ជាពីព្រះបាទស្រីសុគន្ធបុត្រឲ្យទៅកេណ្ឌទ័ពដើម្បីមកវាយកំចាត់ព្រះអង្គជាមហាឧបរាជដោយចោទព្រះអង្គថាមានផែនការក្បត់ចង់ឡើងសោយរាជនៅក្រុងចតុមុខនោះពញាចន្ទក៏ភៀសព្រះអង្គទៅសុំជ្រកកោនជាមួយព្រះចៅចក្រពត្តិប្រទេសសៀមក៏ប៉ុន្តែក្រោយពីបានជ្រាបដំណឹងសពគ្រប់អំពីអំពើក្បត់របស់ស្ដេចកនក្នុងការធ្វើគុតព្រះជេដ្ឋាព្រះអង្គនោះពីពញាយុះរាជាជាក្មួយដែលជាព្រះរាជបុត្រព្រះបាទស្រីសុគន្ធបុត្រហើយដែលបានភៀសទៅសៀមដែរនោះព្រះពញាចន្ទរាជាមានការក្រើកក្រោធជាខ្លាំងព្រះអង្គក៏ទូលសុំការអនុញ្ញាតពីព្រះចៅចក្រពត្តិស្ដេចសៀមដើម្បីបានយាងត្រឡប់មករំដោះប្រទេសជាតិព្រះអង្គវិញក៏ប៉ុន្តែដែលយល់ឃើញថាព្រះចៅចក្រពត្តិសៀមហាក់មិនសូវឈឺឆ្អាលនឹងរឿងនេះព្រះអង្គចាន់ដែលធ្លាប់មានស្នាប្រហ័សក្នុងការតាក់ដំរីសថ្វាយព្រះចៅសៀមពីមុនមកក៏ប្រឌិតបង្កើតរឿងថាមានដំរីសមួយទៀតធំលើសដំរីសមុនកំពស់10ហត្ថដែលគេឃើញមានដានជើងនិងជាប់រួមនៅនឹងដើមឈើក្នុងភៀកខាងកើតនៃប្រទេសសៀមព្រះចៅស្ដេចសៀមកាលបើជ្រាបដំណឹងនេះហើយក៏ត្រាស់បញ្ជាឲ្យពញាចន្ទរាជាចេញទៅតាក់ដំរីនោះមកថ្វាយព្រះអង្គឲ្យទាល់តែបានព្រះអង្គបានផ្ដល់ពលចំនួន 5,000 នាក់ដំរីធ្នាក់100គ្រឿងសាស្ត្រាវុធសពបែបយ៉ាងនិងស្បៀងអាហារយ៉ាងច្រើនព្រមទាំងដាវអាញាសិទ្ធផងដល់ពញាចន្ទរាជាមុននឹងចេញដំណើរតាក់ដំរីខ្លាំងខ្លាយនេះចៅពញាចន្ទបានលបធ្វើដំណើរទៅជួបជាសម្ងាត់ជាមួយចៅពញាអង្គជាព្រះរាជបុត្រព្រះស្រីរាជានិងត្រូវជាព្រះជីដូនមួយនឹងព្រះអង្គដើម្បីបបួលព្រះអង្គឲ្យវិលត្រឡប់មកកម្ពុជាវិញប៉ុន្តែពញាអង្គដែលបានក្លាយជាបុត្រធម៌របស់ព្រះចៅសៀមនិងបានដំណែងជាចៅវាយខេត្តសវណ្ណខាត់លោកទៅហើយនោះបានបដិសេធមិនតែប៉ុណ្ណោះទេពញាអង្គបានទូលស្ដេចសៀមសពគ្រប់ពីគំនិតនិងល្បិចរបស់ព្រះអង្គចន្ទដែលក្លែងធ្វើជាទៅតាក់ដំរីក៏ប៉ុន្តែការពិតគឺព្រះអង្គនាំទ័ពទៅរំដោះកម្ពុជាដំណឹងនេះធ្វើឲ្យព្រះចៅសៀមខ្ញាល់ជាខ្លាំងហើយបញ្ជាឲ្យលើកទ័ពទៅតាមព្រះអង្គចន្ទឲ្យត្រឡប់មកវិញក៏ប៉ុន្តែពេលនោះព្រះចន្ទរាជាបានលើកទ័ពចូលទៅក្នុងប្រទេសកម្ពុជាផុតរួចជាស្រេចទៅហើយក្រោយពីព្រះអង្គចន្ទទ្រង់នាំទ័ពចូលកម្ពុជាភ្លាមសង្គ្រាមរវាងព្រះអង្គនិងលួងព្រះស្ដេចកនក៏ចាប់ផ្ដើមឡើងហើយអូសបន្លាយអស់រយៈពេលជិត10ឆ្នាំព្រះអង្គចន្ទមានការគ្រប់គ្រងយ៉ាងបដូរផ្ដាច់ពីគ្រួសារតាពេជ្រគឺឃ្លាំងមឿងដែលបានធ្វើពលីកម្មបូជាជីវិតដើម្បីទៅកែនទ័ពខ្មោចមកជួយផងពីមេទ័ពទាំងអស់ព្រមទាំងពីសំណាក់ប្រជារាស្ត្រច្រើនលើសលប់ផងទីបញ្ចប់នៃសង្គ្រាមនេះទ័ពព្រះចន្ទរាជាបានពត់បន្ទាយស្រឡប់ពីជ័យព្រៃនគររបស់ស្ដេចកនជាប់អស់រយៈកាល3ខែហើយវាសន្ធាប់ធ្វើឲ្យស្ដេចកនត្រូវរបួសនិងចាប់ខ្លួនបានហើយត្រូវប្រហារជីវិតដោយកាត់ក្បាលដោតជាបំរាមនៅមុខបន្ទាយនោះក្នុងឆ្នាំ1525នៃគ្រិស្តសករាជដោយមានសំណូមពរពីព្រះរាជាគណៈសង្ឃពីព្រាហ្មណ៍បរោហិតព្រះរាជវង្សានុវង្សនាម៉ឺនសពមុខមន្ត្រីផងព្រះចន្ទរាជាទ្រង់យល់ព្រមទទួលឡើងសោយរាជ្យដោយបានធ្វើពិធីសង្គ្រាមាពិសេសនៅឆ្នាំ1516ដោយមានព្រះនាមក្នុងរាជថាសម្ដេចព្រះបរមរាជាចន្ទរាជាលុះបានទទួលជោគជ័យជាស្ថាពរលើស្ដេចកនហើយហើយក្រឡាពីសុបានយល់សប្តិនិងរកឃើញគ្រឿងបញ្ចកសេតសម្រាប់រាជដែលសម្ដេចព្រះអេសីភ័តបានយកទៅលាក់ទុកក្នុងរូងដើមចំបក់មួយនៅស្រុកបាទីមុនពេលដែលគាត់អនិច្ចកម្មនោះមកវិញទើបព្រះអង្គទទួលពិធីប្រាប់ដាពិសេសសោយរាជសម្បត្តិជាសុរេចក្នុងពេលខាងក្រោយ
គឺនៅឆ្នាំ1539នៃគ្រិស្តសករាជក្នុងរាជធានីលង្វែកសម្តេចព្រះបរមរាជាមហាចន្ទរាជាជាព្រះមហាក្សត្រដ៏មានមហិទ្ធិឫទ្ធិខ្លាំងពូកែនិងប្រកបដោយទស្សពិធរាជធម៌ព្រះអង្គទ្រង់បានប្រមូលនិងសម្រិតសម្រាំងអស់អ្នកប្រាជ្ញរាជបណ្ឌិតទាំងខាងផ្លូវលោកទាំងខាងផ្លូវធម៌ទាំងព្រះសង្ឃទាំងគ្រហស្ថព្រមទាំងគម្ពីរដីកាក្រាំងសាស្ត្រាឯកសារទាំងអស់ទុកជាគ្រឹះព្រះនគរទ្រង់សម្រិតសម្រាំងនិងទំនុកបំរុងអ្នកមានចំណេះវិជាការមានថ្វីអាវុធយុទ្ធសាស្ត្ររក្សាទុកជាកម្លាំងការពារជាតិមាតុភូមិហើយទ្រង់សັບព្រះរាជហឫទ័យជួយទំនុកបំរុងព្រះពុទ្ធសាសនាដោយបានសាងវត្តអារាមជាច្រើននៅពោធិ៍សាត់នៅបរិបូរនៅឧដុង្គនិងនៅលង្វែកហើយទ្រង់បានលើកដំកើងការកសាងវប្បធម៌ជាតិមានចាត់ឲ្យហាត់ល្ខោនប្រុសល្ខោនស្រីភ្លេងចម្រៀងដូតន្ត្រីសពបែបយ៉ាងសម្រាប់ជាព្រះអិសរិយយសជាដើមផងចំណែកខាងការចារសិលាចារឹកដែលខ្មែរអខានលែងបានសាងតាំងពីមុនសម័យអង្គរមកត្រូវបានព្រះមហាក្សត្រខ្មែរចាប់ផ្ដើមកសាងឡើងវិញខ្លះៗតាំងពីរាជព្រះអង្គចន្ទរាជានេះមកជាក់ស្ដែងដូចជាសិលាចារឹកមួយចំនួននៅកន្លែងព្រះពាន់នៅថ្នាក់លើគឺបាកាននៅថែវខាងក្រោមនៃប្រាសាទអង្គរវត្តមានចុះកាលកំណត់ពីគ្រិស្តសករាជ1565ដល់ឆ្នាំ1746ជាភ័ស្តុតាងស្រាប់ម្យ៉ាងទៀតព្រះអង្គចន្ទរាជាជាព្រះមហាក្សត្រសឹកដ៏អង់អាចក្លាហានបំផុតក្នុងចំណោមព្រះរាជាខ្មែរក្រោយសម័យអង្គរនៅក្នុងរាជរបស់ព្រះអង្គដោយសារព្រះអង្គមិនព្រមបញ្ជូនសួយទៅថ្វាយស្ដេចសៀមដែលបានចាត់ទុកនគរខ្មែរថាជានគរចំណុះតាំងពីរាជព្រះបាទធម្មរាជាមកនោះនៅឆ្នាំ1530ព្រះចៅចក្រពត្តិសៀមបានលើកទ័ពចូលមកលុកលុយខេត្តអង្គរតែត្រូវទ័ពព្រះចៅរាជាវាយឲ្យបែកបាក់ខ្ចាត់ខ្ចាយបរាជ័យនៅត្រង់ស្ទឹងអង្គរត្រង់ភូមិមួយដែលជាប់ឈ្មោះថាសៀមរាបខេត្តសៀមរាបរហូតមកដល់បច្ចុប្បន្ននេះមិនតែប៉ុណ្ណោះទេនៅឆ្នាំ1531ព្រះចន្ទរាជាទ្រង់លើកទ័ពទៅវាយរំដោះយកខេត្តបច្ចឹមបុរីមកវិញបានហើយនៅឆ្នាំ1540ព្រះចៅចក្រពត្តិសៀមបានបញ្ជាឲ្យពញាអង្គដែលគេរក្សាទុកជាកូនអុកសម្រាប់ប្រឆាំងនឹងខ្មែរនោះឲ្យលើកទ័ពជើងគោកចំនួន 90,000 នាក់និងទ័ពជើងទឹក 50,000 នាក់ដឹកនាំដោយពញាវៀងសានចូលមកលុកលុយប្រទេសកម្ពុជាតែទ័ពទាំងពីរនេះត្រូវបានវាយកំទេចដោយទ័ពខ្មែរហើយពញាអង្គដែលជាបុត្ររបស់ព្រះស្រីរាជាដែលបន្ទាប់មកក្លាយជាបុត្រចិញ្ចឹមរបស់ព្រះចៅសៀមក៏ត្រូវព្រះអង្គចាន់កាប់នឹងសែងដាវសុគតលើខ្នងដំរីក្នុងខេត្តពោធិ៍សាត់ក្នុងសង្គ្រាមនោះទៅនៅឆ្នាំ1557ឆ្លៀតឱកាសដែលសៀមជាប់ដៃច្បាំងនឹងភូមាព្រះបាទចន្ទរាជាទ្រង់លើកទ័ពទៅវាយសៀមរំដោះយកខេត្តចន្ទបុរីនិងខេត្តផ្សេងទៀតនៅជិតនោះបានមកវិញសង្គ្រាមជាមួយសៀមដើម្បីរំដោះទឹកដីខ្មែរមកវិញនេះត្រូវព្រះអង្គដឹកនាំពីរលើកទៀតនៅក្នុងរាជរបស់ព្រះអង្គគឺនៅឆ្នាំ1559ម្ដងនិងឆ្នាំ1562ម្ដងទៀតព្រះបាទសម្ដេចព្រះបរមខតិយាមហាចន្ទរាជាជាព្រះមហាក្សត្រប្រកបដោយកិត្យានុភាពនិងមានព្រះកិត្តិយសក្រអូបនៅក្នុងប្រវត្តិសាស្ត្រជាតិកម្ពុជាព្រះអង្គទ្រង់ឡើងគ្រងរាជនៅឆ្នាំ1516នៃគ្រិស្តសករាជដោយមានទីតាំងជាបណ្ដោះអាសន្ននៅបន្ទាយជ័យខេត្តពោធិ៍សាត់ក៏ប៉ុន្តែដល់ឆ្នាំ1527ព្រះអង្គទ្រង់បានបញ្ជាឲ្យសាងក្រុងថ្មីគឺក្រុងលង្វែកដែលជាបន្ទាយរឹងមាំចុងក្រោយបំផុតរបស់ប្រទេសកម្ពុជាដែលត្រូវបានសាងរួចរាល់ក្នុងរយៈពេល3ឆ្នាំលុះដល់ឆ្នាំ1529ព្រះអង្គក៏ទ្រង់យាងចេញពីបន្ទាយជ័យខេត្តពោធិ៍សាត់
មកគុំនៅក្រុងលង្វែកថ្មីនេះព្រះបរមខេតយាមហាចន្ទរាជាទ្រង់សោយទីវង្គតក្នុងឆ្នាំ1566នៃគ្រិស្តសករាជនៅរាជធានីលង្វែកហើយព្រះអធិធិជនរបស់ព្រះអង្គត្រូវបានគេបញ្ចុះនៅនឹងចេតិយមួយស្ថិតនៅលើភ្នំព្រះរាជទ្រព្យអដុងសប្តាហ៍ថ្ងៃនេះប៉ុន្តែឯកសារខ្លះបញ្ជាក់ផ្ទុយពីនេះទៅវិញគឺថាព្រះអធិធិជនរបស់ព្រះអង្គត្រូវបានព្រះរាជបុត្រដែលសោយរាជបន្តគឺព្រះបាទបរមិន្ទរាជាទ្រង់ដង្ហែទៅបញ្ចុះនៅព្រះចេតិយជាមួយព្រះអយ្យកោគឺព្រះធម្មរាជាប្រោព្រះពុទ្ធចេតិយឯភ្នំសន្ទុកឯនោះទៅវិញ។